ិស្សស្លា2នាក់ជិះម៉ូតូឆ្លងផ្លូវបានប៉ះជាមួយនឹងមួយតោមួយគ្រឿងទៀតបានដួលរថយន្តសណ្ដោងមកដល់កិនស្លាប់ទាំង2នាក់សិស្សស្រី2នាក់បានជិះម៉ូតូមួយគ្រឿងដុបគ្នាឆ្លងផ្លូវហើយបានប៉ះគ្នាជាមួយម៉ូតូមួយគ្រឿងទៀតបណ្ដាលឲ្យដួលស្របពេលនោះរថយន្តសណ្ដោងធំធំមួយគ្រឿងម៉ាក់ហ៊ីយិនដាយរបស់កងដឹកជញ្ជូន HC បើកបរក្នុងល្បឿនលឿនទៅដល់ក៏បានបុកនឹងកិនទាំងមនុស្សនិងម៉ូតូបណ្ដាលឲ្យស្លាប់នៅក្រោមរថយន្តទាំង2នាក់តែម្ដងហេតុការណ៍នេះបានកើតឡើងកាលវេលាម៉ោង 7:35 នាទីព្រឹកថ្ងៃទី28ខែសីហាឆ្នាំ2024នៅតាមផ្លូវជាតិលេខ4មុខផ្សារកំបោលក្នុងភូមិព្រៃបឹងសង្កាត់កន្ទបខណ្ឌកំបោលរាជធានីភ្នំពេញជនរងគ្រោះម្នាក់ឈ្មោះញឹកសុភ័ស្សបូទីអាយុ16ឆ្នាំជាសិស្សថ្នាក់ទី7រៀននៅសាលាអនុវិទ្យាល័យកំបោលមានស្រុកកំណើតនៅខេត្តស្វាយរៀងនិងស្នាក់នៅភូមិត្រពាំងគល់សង្កាត់កន្ទបខណ្ឌកំបោលចំណែកម្នាក់ទៀតឈ្មោះចាប់មរតកអាយុ14ឆ្នាំរៀនថ្នាក់ជាមួយគ្នាមានទីលំនៅភូមិស្ងួនពេជ្រសង្កាត់កំតោបខណ្ឌកំបោលរីឯរថយន្តដែលកិនមនុស្សស្លាប់ខាងលើម៉ាក់ហ៊ីយិនដាយពណ៌ទឹកប្រាក់ពាក់ស្លាកលេខកំពង់ឆ្នាំង 3A20-62 ជារថយន្តរបស់កងដឹកជញ្ជូន HC ហើយអ្នកបើកបរត្រូវបានសមត្ថកិច្ចឃាត់បានបន្ទាប់មកបាននាំយកទៅកាន់ប៉ោះកំបោលដែលស្ថិតនៅជិតនោះតាមប្រភពពីក្លែងកាត់ហេតុបានឲ្យដឹងទៀតថានៅមុនពេលកាត់ហេតុជនរងគ្រោះទាំងពីរអ្នកនេះជិះម៉ូតូមួយគ្រឿងម៉ាក Suzuki Nix ពណ៌សពាក់ស្លាកលេខភ្នំពេញ 1IN2280 ដុបគ្នាឆ្លងផ្លូវជាតិលេខ4ក្នុងទិសដៅពីជើងទៅត្បូងលុះពេលទៅដល់ត្រង់ចំណុចកាត់ហេតុក៏បានប៉ះគ្នាជាមួយម៉ូតូមិនចាំម៉ាក់មួយគ្រឿងទៀតបណ្ដាលឲ្យដួលហើយស្របពេលនោះរថយន្តសណ្ដោងកងដឹកជញ្ជូន HC បើកបរលឿនក្នុងទិសដៅពីលិចទៅកើតទៅដល់កិនទាំងមនុស្សនិងម៉ូតូបណ្ដាឲ្យស្លាប់ទាំង2នាក់ក្រោមរថយន្តនោះតែម្ដងប្រភពដដែលបានឲ្យដឹងបន្តទៀតថាក្រោយពេលកើតហេតុអ្នកបើកបររថយន្តត្រូវបានសមត្ថកិច្ចឃាត់បានបន្ទាប់មកបាននាំយកទៅកាន់ប៉ោះកំបោដែលស្ថិតនៅជិតនោះដើម្បីប្រគល់ជូននគរបាលការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចាត់ការតាមច្បាប់ដោយឡែកសាកសពជនរងគ្រោះទាំង2នាក់ត្រូវបានក្រុមគ្រួសារនាំយកទៅធ្វើបុណ្យតាមប្រពៃណីរាយការណ៍ពីខ្ញុំស្វាន់នី TV5 Online News